សួស្តីបងប្អូនប្រិយមិត្តសូមស្វាគមន៍មកកាន់វីដេអូខ្លីៗស្ដីពីកលឹះល្អៗពី Channel ភេនលក់ JBL បាទថ្ងៃនេះខ្ញុំមានចំណេះដឹងថ្មីមួយគឺរបៀបបង្កើត Wi-Fi មានន័យថាយើងអាចបង្កើត Wi-Fi នេះ share ទៅមនុស្សចំនួន 5-10 នាក់បានវាអាចប្រើបានចំនួន 5-10 នាក់ហើយការបង្កើតវាយ៉ាងពេលវាសាមញ្ញការបង្កើតជាមួយនឹង Android យើងសម្រាប់តែទូរស័ព្ទដែលអត់មាន SIM ឬទូរស័ព្ទម្ខាងទៀតអត់លុយយើងចង់លេងអ៊ីនធឺណិតអញ្ចឹងគឺយើងអាចបង្កើត Wi-Fi ពីទូរស័ព្ទ Android នេះបានជាដំបូងបងប្អូនចូលទៅកាន់ការកំណត់ឬហៅថា setting សូមចាំដែរខ្ញុំសូមអភ័យទោសបងប្អូនដែលបានមើលថាវាយឺតដោយសារតែខ្ញុំ record សារទូរស័ព្ទខ្ញុំវាតូចមិនសិនតូចអញ្ចឹងខ្ញុំ record ទៅគឺវាដើររៀងយ៉ាប់អញ្ចឹងជាបន្តទៀតបងប្អូនចូលទៅកាន់ពាក្យថាច្រើនទៀតបន្តទៀតបងប្អូនចុចត្រង់ hotspot នេះមកបន្តទៀតបងប្អូនសូមចុចណាខាងលើគេអស់នេះហើយបន្តទៀតបងប្អូនសូមធ្វើការបើកកន្លែងទៅនេះកន្លែងខាងលើនេះតែខ្ញុំអត់បើកទេដោយសារខ្ញុំអត់មានអ្នកលេងអញ្ចឹងបងប្អូនកន្លែងនេះបងប្អូនអាចដាក់ឈ្មោះថ្មីបានហើយលេខកូដខាងក្រោមនេះលេខកូដនេះលេខកូដបងប្អូនអាចដូរដាក់លេខកូដអីក៏បានដែរហើយឈ្មោះនេះបងប្អូនចង់ដូរដាក់ឈ្មោះអីក៏បានដែរអញ្ចឹងថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងឯងកុំភ្លេចជួយsubscribe channel ខ្ញុំផង